ៃគណៈបកកម្លាំងជាតិប្រមាណ200នាក់ធ្វើបាតកម្មទាមទារឲ្យរដ្ឋាភិបាលស្ដារប្រជាធិបតេយ្យនិងដោះលែងអ្នកទោសមនសិការពួកគេសម្ដែងមតិនៅមុខទីស្នាក់ការបកនៅរាជធានីភ្នំពេញដោយអ្នកខ្លះឈរលើកបដានិងខ្លះទៀតយករូបថតអ្នកជាប់ឃុំនិងស្រែកទាមទារឲ្យរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំទាំងនោះដោយលក្ខខណ្ឌបច្ចុប្បន្នមានសកម្មជននយោបាយអ្នករិះគន់រដ្ឋាភិបាលសកម្មជនបដិថានសកម្មជនសិទ្ធិមនុស្សនិងសកម្មជនដីធ្លីប្រមាណ50នាក់ជាប់ឃុំនៅពន្ធនាគារក្រោមបទចោទក្បត់ជាតិនិងញុះញង់ពួកគេចាត់ទុកការចាប់ខ្លួននេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងរឹតបន្តឹងសិទ្ធិសេរីភាពការសម្ដែងមតិដោយសន្តិវិធីពលរដ្ឋនិងសង្គមស៊ីវិលរៃអង្គាសប្រាក់ជួយដល់គ្រួសារលោកកើតសរាយដែលកំពុងជាប់ឃុំនៅពន្ធនាគារសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកធីថនថាការរៃអង្គាសប្រាក់នេះគឺដើម្បីជួយទ្រទ្រង់ប្រធានសមាគមរបស់លោកគឺលោកកើតសរាយដែលកំពុងជាប់ឃុំក្នុងពន្ធនាគារនិងថវិកាមួយផ្នែកទៀតចូលរួមចំណែកជួយដល់គ្រួសារលោកកើតសរាយដែលម្ដាយចាស់ជរាលោកកើតសរាយប្រឈមជាប់ពន្ធនាគារពី6ខែទៅ2ឆ្នាំពីបទញុះញង់បង្កឲ្យមានភាពពឹកវល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទមិនរៀងចាលក្នុងបទមជ្ឈិមក្រោយពីលោកបានចោទទៅជួបប្រជាពលរដ្ឋមានចំនួនដីធ្លីដែលលាក់ខ្លួនក្នុងព្រៃដោយសារអាជ្ញាធរខេត្តព្រះវិហារបង្ក្រាបដោយហិង្សានិងបណ្ដេញពួកគាត់ចេញពីផ្ទះកម្ពុជាបន្តគាំទ្រនយោបាយចិនតែមួយនិងបដិញ្ញារឹតចំណងមិត្តភាពជាមួយចិនកាន់តែខ្លាំងក្នុងកិច្ចប្រជុំលើកទី7នៃគណៈកម្មការសម្របសម្រួលអន្តររដ្ឋាភិបាលកម្ពុជាចិនរវាងឧបនាយករដ្ឋមន្ត្រីលោកស៊ុនចាន់ថុលជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសចិនលោកវ៉ាងយីបានបដិញ្ញាជំរុញវិស័យកសិកម្មនៅកម្ពុជាប៉ុន្តែអ្នកខ្លះមើលការអភិវឌ្ឍសង្គមបារម្ភខ្លាចបញ្ហានេះអាចធ្វើឲ្យពលរដ្ឋខ្មែរបាត់បង់ផលប្រយោជន៍នាថ្ងៃអនាគតដោយសារតែចិននឹងនាំអ្នកជំនាញមកបង្កើតរោងចក្រផ្ដោតលើវិស័យកសិកម្មហើយពលរដ្ឋដែលមានដីកសិកម្មអាចក្លាយជាកម្មកររបស់ក្រុមហ៊ុនចិនអាជ្ញាធរខេត្តមណ្ឌលគិរីណែនាំឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នក្របមីននៅពេលចូលព្រៃព្រោះស៊ីម៉ាមិនទាន់ចូលទៅដោះមីនក្នុងព្រៃជ្រៅនៅឡើយកាលពីថ្ងៃទី20ខែមេសាមានប្រជាពលរដ្ឋចំនួន6នាក់នៅភូមិស្រែអ៊ីសង្កាត់រមណីយ៍ក្រុងមនោរម្យខេត្តមណ្ឌលគិរីបានទៅរកអនុផលព្រៃឈើក្នុងដែនជម្រកសត្វព្រៃកៅស៊ីម៉ាហើយបានជន់គ្រាប់មីនផ្ទុះបណ្ដាលឲ្យមនុស្សចំនួន4នាក់ស្លាប់និង2នាក់រងរបួសធ្ងន់អាជ្ញាធរមូលដ្ឋាននៅខេត្តមណ្ឌលគិរីរងការចោទប្រកាន់ថាខុបខិតជាមួយអង្គការម្នាក់កាប់ទន្ទ្រានព្រៃនៅតំបន់ជម្រកសត្វព្រៃកៅស៊ីម៉ាពលរដ្ឋនៅសហគមន៍តំបន់ការពារធម្មជាតិស្រែព្រះបានចោះទៅដល់ទីតាំងបាត់ល្មើសព្រៃឈើប្រទះឃើញព្រៃឈើក្នុងតំបន់ Red Book និងព្រៃឈើស្ថិតក្នុងតំបន់ការពារធម្មជាតិស្រែព្រះយ៉ាងហោចណាស់ជាង400ហិកតាត្រូវបានគេកាប់ទន្ទ្រានដើម្បីយកដីធ្វើជាកម្មសិទ្ធិពួកគេថាអង្គការអែលសិតគ្រីយ៉ាអភិបាលរងស្រុកកៅសីមាលោកសុសឡែននិងមេឃុំស្រែព្រះលោកពឿនពេមានជាប់ពាក់ព័ន្ធនឹងបាត់ល្មើសព្រៃឈើទាំងនេះហើយអាជ្ញាធរពាក់ព័ន្ធមិនទាន់មានចំណាត់ការនៅឡើយទេ។